ជូនរឿងនេះដល់ប្រិមិតគេថាមានទូកមួយគ្រឿងបានប៉ះនឹងរលកធំធំមកប៉ះទូកគឺពលិទ្ធទូកជលក្នុងសមុទ្រវាខ្លាំងអញ្ចឹងណាបាទនេះគឺម៉ោង4:00រសៀលម្សិលមិញថ្ងៃទី1នៅក្នុងពេលក្នុងអំឡុងកាលដែលក្រសួងធនធានទឹកនិងអតូនីយមបានប្រកាសផ្សាយប្រាប់ហើយថារលក អាកខ្ចូលបោកបោកខ្លាំងហើយនឹងរលោកអាចធំហើយតែខ្ចូលបោកបោកខ្លាំងទឹកវាទៅជារលោកធំបាទអញ្ចឹងវាផ្សំគ្នាអាខ្ចូលបោកផងរលោកបោកផងដល់អញ្ចឹងវាដូចទៅបាទក្នុងនោះគេបានអង្ឌឹងថាទីកណ្តាលដែលមានការខ្លងនោះគឺនៅកោះរង ហើយចឹងក៏មានការបញ្ជាបន្តពីលោកស្នងការខេត្តប្រសែនោះក្រោយពីទូកនោះលិចចឹងទៅមនុស្សនៅលើទូកក៏ត្រូវបានជួយសង្គ្រោះបានទាំងអស់ដែលមិនមានអ្នករងគ្រោះដល់អាយុជីវិតនោះឡើយតាមមានមនុស្សនៅលើទូកនោះប្រមាណជា10នាក់ដែលមានទាំងក្មេងមានទាំងចាស់ដែលបានទៅជួមកម្មវិធីជប់លៀងគូបកំណើតមួយនៅកោះរុងនៅយ៉ាងហ្នឹងណា ឆ្ងាញ់ពិសាអីនៅកោះហ្នឹងដែរបើថាទេសភាពអាហ្នឹងគឺថាវាល្អណាស់តែអ្នកធ្លាប់តលេងថាកោះរងកោះរងសិលឹមហ្នឹងស្អាតណាស់ប៉ុន្តែនិយាយអំពីស្ថានភាពអាកាសធាតុអញ្ចឹងមិនគួរនឹងទៅទេណាពីព្រោះថាហ្មិចទៅថ្ងៃទី1ទី2និងទី3ខ្យល់បោកខ្លាំងរឿងទៅអញ្ចឹង ដោយទៅឲ្យចំណៃខ្យល់ចំណៃសមុទ្រចឹងណាហើយយ៉ាងណឹងហើយដល់អពិលនីបន្ថែមសូមឲ្យយើងយល់អំពីស្ថានភាពហ្នឹងប៉ុន្តែនៅតែទៅទៅអញ្ចឹងទៀតហើយអញ្ចឹងមានអីមិនរងគ្រោះណែគួរគួរប្រយ័ត្នណាអញ្ចឹងថាអពិលនីបន្ថែមដល់ហើយតាសូមឲ្យបងប្អូនប្រជានេសាទ តែគូតែផ្អាជើងដំណើរអ្នកដែលត្រូវចេញដំណើរតាមផ្លូវសមុទ្រក៏គូតែផ្អាសិនឬក៏អ្នកចេញដំណើរទេស្ជោអីផងក៏គូតែកុំទៅខ្យល់ខ្លាំងរលោកធំសុបីតអ្នកលេងនៅច្រាំងឆ្នេរណាក៏ពិបាកលេងដែររលោកដោអសស្រ័យតែរលោកវាធំធំពេកណាអញ្ចឹងលេងក៏មិនស្រួលដែរទៅរលោកបောက်បောက် ជូនណាវាអាចស្រោបទាញទៅផងយើងពិបាកនេះចំពោះរឿងហ្នឹងมันអាចប្រមាថបានហើយណាតែបើយើងមិនដឹងទៅថាมันដឹងតែដឹងហើយនៅទៅទៀតអាហ្នឹងគឺខ្លាຫານវិញហើយបាទអញ្ចឹងនេះជាបញ្ហាមួយដែលកើតឡើងកាពីម្សិលមិញអំពីរឿងការចោះទៅដែនសមុទ្រអញ្ចឹងនៅថ្ងៃនេះមួយថ្ងៃទៀតថ្ងៃស្អែកគឺរលកខ្យល់នៅតែខ្លាំងបាទដូច្នោះ អូតែបានប្រុងប្រយ័ត្នជាថ្មីបាននេះឬទឹកអឺទឹកស្ទឹងឯណារៀងតូចក្រណហ្នឹងបាទប៉ុន្តែទឹកសមុទ្រណាມັນលេងស្អាតទេរលកធំអ្នកចេះហាលអីយ៉ាងណាក៏ដោយហាលមិនជ្រះទឹកទេអូខេអ្នកជំនាញខាងសមុទ្រអីមិនដឹងប៉ុន្តែជំនាញយ៉ាងណាក៏នៅយ៉ាប់ដែរបើវាខ្លាំងម្លឹងម្លឹងនោះសម្ប័យតែយើង ខ្លងទៅលេលលមុំនោះខ្ចូលបោកខ្លាំងទូកក៏មិនអាចគ្រប់គ្រងស្ថានភាពបានដែរណាអញ្ចឹងเตรียมទាយជាថ្មី